សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតនៅក្នុង Ghost Stories ដែលនៅក្នុងវគ្គនេះដែរគឺខ្ញុំនឹងបន្តយករឿងរបស់គ្នាយើងម្នាក់ដែលក៏បានចែកម្លែកការពីវគ្គមុនដែលខ្ញុំបាននិយាយប្រាប់អ្នកទាំងអស់គ្នាដែរថាខ្ញុំសូមហៅឈ្មោះគាត់ថា Coco ដែលក៏បានចែកម្លែកការពីសប្ដាហ៍មុនអញ្ចឹងប៉ុន្តែដោយសារតែការពីសប្ដាហ៍មុននេះយើងថតរបៀបថាឲ្យតែមួយគុំនាទីទៅអាបិទដែរព្រោះយើងប្រញាប់ហ្នឹងហើយអញ្ចឹងនៅក្នុងវគ្គនេះគឺខ្ញុំនឹងយករឿងរបស់គាត់ខ្ញុំមកនិយាយបន្តសម្រាប់គ្នាយើងស្ដាប់រឿងបន្តមកទៀតរបស់គាត់ហ្នឹងគឺតាក់ទងជាមួយនឹងសាលាដែលគាត់រៀនហ្នឹងហើយហើបើតាមគាត់និយាយគាត់ថានៅសាលាដែលគាត់រៀនហ្នឹងគឺមានអគារមួយហើយពេលហ្នឹងអគារធម្មតាសាលាយើងរៀនកាលពីមុនវាតែងតែមានរឿងតំណាតតគ្នាដូចកាលយើងរៀនគឺគេមានអគារកុំព្យូទ័រមិនអញ្ចឹងតែគេមានរឿងតំណាតតគ្នាល្បីជាងគេគឺមានអគារកុំព្យូទ័រហ្នឹងឯងប៉ុន្តែធម្មតានៅសាលាណាក៏មានរបៀបសាច់រឿងរបៀបអញ្ចឹងដែរហើយសម្រាប់សាលាគាត់និយាយថាសាច់រឿងដែលគេនិយាយតគ្នានឹងគឺនៅអគារទី12ដែលបើតាសាច់រឿងរបស់គាត់គឺគាត់និយាយថាគឺមានអគារមួយដែលអគារមួយហ្នឹងគឺធ្លាប់មានកូនសិស្សទៅចងកសម្រាប់ខ្លួនដោយសារតែគាត់ប្រឡងធ្លាក់គាត់ប្រឡងអត់ជាប់ហ្នឹងឯងហើយអញ្ចឹងអាហ្នឹងគឺជាសាច់រឿងមួយដែលគេនិយាយថាអគារហ្នឹងគឺមានខ្មោចលងប៉ុន្តែមែនតើអត់គាត់ក៏អត់ដឹងដែរព្រោះគាត់អត់ដែរចាប់អារម្មណ៍អញ្ចឹងណាហើយមានថ្ងៃមួយហ្នឹងគឺគាត់ជាមួយនឹងមិត្តភក្តិរបស់គាត់ម្នាក់ដែលខ្ញុំសុំហៅគាត់ថាសៃប៊ីចោះសៃប៊ីហ្នឹងជាមួយនឹង Google គឺគាត់ដើរជាមួយគ្នាដោយសារអីពេលហ្នឹងគាត់និយាយដែរគាត់ថានៅក្នុងសាលាគាត់ហ្នឹងរបៀបថាមានផ្សារនៅក្នុងសាលាប៉ុន្តែវាអត់មានអីដែលយើងទិញទៅយើងញ៉ាំទៅគេហៅថាឆ្ងាញ់មាត់ណាអញ្ចឹងគាត់ជាមួយនឹងសៃប៊ីហ្នឹងក៏សម្រាប់ចាត់ថាដើរចេញទៅខាងក្រៅលបងសាលាដែលដើរចេញទៅខាងក្រៅលបងសាលាហ្នឹងគឺត្រូវដើរកាត់អាគារមួយហ្នឹងអាគារដែលគេល្បីថាមានខ្មោចលងហ្នឹងណាចាហើយគាត់អត់មានបានកាត់ច្រើនទេគាត់ដឹងថាយ៉ាសាច់រឿងនៅអាគារហ្នឹងវាមានថាគេនិយាយថាខ្មោចលងមានរឿងដូចថាមានគេចងកមានអីចឹងតែគាត់មិនមែនចាប់អារម្មណ៍អីណាស់ណាហ្មងទេបើមិនចឹងមិនគាត់ដើរកាត់តាមធម្មតាទេហ្នឹងហើយហើយគាត់និយាយទៀតថាចាក់ថាពេលហ្នឹងគឺគាត់ជាមួយសាច់ប៊ីដើរកាត់អាគារហ្នឹងដែរអាគារហ្នឹងគឺពេលហ្នឹងគេកំពុងតែជួសជុលគេកំពុងតែជួសជុលហើយតាកាណាជួសជុលជាធម្មតាអាគារអីអញ្ចឹងតាកាណាជួសជុលសាងសង់អីទិញទួចថែមថយអីអញ្ចឹងគឺគេតែងតែមានរបៀបលបងឬមួយក៏គេយកអារបៀបអាសណាញ់សណាញ់ពណ៌បៃតងឬមួយក៏ពេលខ្លះពណ៌ខៀវអញ្ចឹងណាគេដាក់ពណ៌ជុំវិញអាគារហ្នឹងមិនអញ្ចឹងនិយាយទៅដើម្បីការពារកុំឲ្យយើងទៅមានគ្រោះថ្នាក់មានអីអញ្ចឹងណាហ្នឹងហើយប៉ុន្តែគាត់ថាពេលហ្នឹងអាគារមួយហ្នឹងពេលដែលគេជួសជុលសាងសង់ឯណាឡើងវិញហ្នឹងគឺអត់មានដាក់ហ្នឹងទេអត់ទេរបៀបថាគេត្រូវធ្វើគេធ្វើឆៅយកហ្មងអត់មានដាក់អានាងអត់មានដាក់អីការពារអីអត់មានសោះហ្មងដល់អញ្ចឹងពេលហ្នឹងគាត់ថាគាត់ដើរជាមួយសៃប៊ីហ្នឹងដើរកាត់តាមអាគារហ្នឹងដើម្បីចេញទៅខាងក្រៅលបងសាលាគាត់ថាដើរធ្លាក់ដុំថ្មអាហ្នឹងមិនមែនដុំថ្មទូចធម្មតាណាគាត់ថាមកដុំធំហ្មងធ្លាក់មកមុខគាត់ហ្មងគាត់ថាពេលហ្នឹងបើសិនជាគាត់ជាមួយពួកម៉ាក់គាត់ហ្នឹងដើរលឿនជាងបន្តិចគេបែកក្បាលគាត់ហ្មងមិនមែនបែកធម្មតាទៀតពួកបើតាមគាត់និយាយដុំថ្មដែលធ្លាក់មកហ្នឹងធំខ្លាំងនិយាយតែមកធ្លាក់ទៅគឺយើងបាយទៅហ្មងណាហើយពេលហ្នឹងធម្មតាទឹកយើងទាំងគេសាក់មានករណីហ្នឹងកើតឡើងមើលមិនយើងចាប់ដើមមានរបៀបចាត់មួយគិតថាប្រភ្នោមិនល្អហើយមិនអញ្ចឹងព្រោះយើងដើរដើរវាធ្លាក់ពីមុខយើងអញ្ចឹងគាត់ថាគៀកខ្លាំងណាសង្ឃថាដើរលឿនជាងនោះតែបន្តិចត្រូវយើងណាត្រូវទាំងគាត់ត្រូវទាំងពួកម៉ាក់គាត់បើតាមគាត់និយាយហើយគាត់ថាអាពេលហ្នឹងគាត់ថាគាត់ខំប្រឹងដើរសាច់ពីអាគារនឹងយកហ្មងដែរហើយខំប្រឹងអត់គិតថាវាជាបញ្ហាអីដុំកភួនអញ្ចឹងណាតែទិញអីធម្មតាណាដល់ពេលក្រោយមកម៉ោងហ្នឹងគឺម៉ោងគាត់រៀនគួរហើយធម្មតារៀនគួរគឺគេមានន័យថាម៉ោងចាប់ម៉ោងរត់ហើយបើគេរៀនគួរមិនអញ្ចឹងគាត់ថាពេលហ្នឹងគឺលឺសូរពួកម៉ាក់គាត់ប្រុសនំគ្នានិយាយគ្នាអារបៀបឈូឆគេឈូឆនិយាយគ្នាអញ្ចឹងទៅដល់ពេលទៅសួរនំគេដឹងរឿងចោលឡើងបានដឹងថាមានជាងដែលគាត់ទៅធ្វើការជួសជុលសាសនាគានឹងនឹងធ្លាក់ដុំថ្មទៅលើក្បាលស្លាប់ក្រោយពេលដែលគាត់បានដើរកាត់គានឹងហើយធ្លាក់ដុំថ្មមកដែលថាប៊ីសត្រូវគាត់ហ្នឹងតែអត់ត្រូវហ្នឹងគាត់ក៏ដើរផុតមកទៅទិញអីហើយរហូតដល់មកគាត់ចូលរៀនគួរម្លងឆ្ងាយបានប្រមាណទេព្រោះបើតាមគាត់និយាយគាត់ថាខ្ទង់មក20ជាងខ្ទង់20ជាងហ្នឹងឯងដែលជាងហ្នឹងត្រូវដុំថ្មធ្លាក់ទៅលើហើយមិនមែនធ្លាក់លើហើយលបួលធម្មតាធ្លាក់ស្លាប់ហ្មងអានេះមិននិយាយទៅអូយដូចប៉ែអញ្ចឹងមិនប៉ែហ្នឹងគេនិយាយថាម៉េចដូចថាវាត្រូវធ្លាក់លើគាត់ប៉ុន្តែដល់ពេលគាត់រិស័យខ្ពស់ជាងគាត់អត់អីអញ្ចឹងណាវាគ្រាន់តែឆាត់ទេ
ប៉ុន្តែដល់ពេលអ្នកផ្សេងមកហ្នឹងគឺត្រូវបាក់ទៅហ្មងវាដូចអញ្ចឹងហ្នឹងចាំមករឿងយុធនិយាយគ្នាតើតោះមករឿងកូនក្មេងលើកមុននៅកន្លែងសួរណោះដែលថាមានអីចង់តាមហ៎អាអីហ្នឹងចង់តាមកូនគេដល់ពេលគាត់យកកូនគាត់ទៅហ្នឹងអាអីហ្នឹងតាមកូនគាត់បដ ாய் វាដូរគ្នាទៅអញ្ចឹងហ៎ឬស្តីអញ្ចឹងដែរហើយគាត់និយាយថាចែកគាត់ថាបន្ទាប់ពីហ្នឹងមកគាត់ថាអត់ដឹងថាវាមកពីហេតុអីដែរប៉ុន្តែរឿងដែលមានជាងធ្លាក់លំមត្រូវស្លាប់ហ្នឹងណាអត់ឃើញមានពីណាគេនិយាយអីចឹងណាដូចថាប្រហែលជាគេមិនចង់ឲ្យរឿងហ្នឹងបែកឬមួយក៏មិនគាត់ថាគាត់អត់ដឹងដែរដឹងតែថាពេលហ្នឹងក្រោយពីហ្នឹងមកគឺស្ងាត់ជ្រាបហេតុការណ៍ទាំងអស់ហ្នឹងគឺស្ងាត់ជ្រាបចឹងណាអត់មានណាគេនិយាយលើរឿងហ្នឹងទៀតទេរហូតស្អីនោះខែខែរហូតដល់ក្រោយពីហ្នឹងមកកន្លះខែកន្លះខែក្រោយមកហ្នឹងគាត់និយាយថាពេលហ្នឹងគឺសាលាហ្នឹងគេរៀបចំពិធីជប់លៀងជប់ជុំមួយដែលពិធីជប់ជុំជប់លៀងហ្នឹងគឺគេតុបតែងសាលាហ្នឹងគេមានកម្មវិធីរាំគេមានរបៀបថាឆាកទូចទូចសម្រាប់ឲ្យមានការបង្ហាញសិល្បៈផ្សេងផ្សេងអញ្ចឹងណាហ្នឹងហើយដែលយើងសូមអត់និយាយថាកម្មវិធីជប់ជុំហ្នឹងកម្មវិធីអីហ្នឹងហើយដែលពេលដែលគេមកធ្វើកម្មវិធីជប់ជុំហ្នឹងទៅគាត់ថាពេលហ្នឹងគឺប៉ាវសោះសាលាផ្សេងទៀតមកលេងនៅសាលាគាត់នឹងដែរគាត់ថាឡើងមានអ្នកខ្លះអញ្ចឹងដូចថាគាត់នៅរបៀបដូចថាខេត្តចិត្តចិត្តក្រុងអញ្ចឹងណាក៏គាត់ឡើងមកលេងនៅក្នុងសាលាគាត់ដែរគាត់ថាពេលហ្នឹងគឺគេឡើងមកលេងសប្បាយនៅសាលាទាំងអស់គ្នាអញ្ចឹងណាមានរាំមានច្រៀងមានអីអញ្ចឹងទៅហើយគាត់ថាពេលហ្នឹងប្អូនរបស់គាត់អូនរបស់គាត់ក៏រៀននៅសាលាហ្នឹងជាមួយគាត់ដែរតែគាត់និយាយថាប្អូនគាត់ហើយនឹងប្អូនរបស់គាត់រៀងខុសគ្នាប្អូនរបស់គាត់រៀងឈាមរាវជាងចូលចិត្តសុខជាងហើយលះជាងគាត់គាត់និយាយថាគាត់ជាមួយនឹងក្រុមគ្នាគាត់ហ្នឹងរបៀបរំលេងដែរប៉ុន្តែរបៀបថាអត់លះអីចឹងណារៀងអំអៀនអំអៀនដែរប៉ុន្តែដោយឡែកប្អូនគាត់ផ្សេងចូលចិត្តសុខជាងគាត់ហើយលះជាងចឹងណាចឹងគេរៀងមកអស់ដៃអីចឹងទៅគាត់ថាពេលហ្នឹងគឺប្អូនគាត់ហ្នឹងចូលធម្មតាថ្នាក់ផ្សេងគ្នាមិនពួកម៉ាក់ផ្សេងគ្នាlike ត្រូវផ្សេងគ្នាអញ្ចឹងគាត់ថាកូនប្អូនគាត់ហ្នឹងគឺលេងតែគ្នាគេមកគ្នាគេអញ្ចឹងទៅគាត់តែគ្នាគាត់អញ្ចឹងទៅតែគាត់ថាគាត់លេងបានតែមួយសតុះហើយគាត់ឈប់ហើយគាត់ឈប់ហើយគាត់នៅផ្សេងអញ្ចឹងណាដល់ពេលហើយពេលហ្នឹងគឺថាម៉ាក់របស់គាត់ម៉ាក់ប៉ាគាត់ហ្នឹងរបៀបថាមកលេងគាត់ហើយចង់មកទទួលគាត់អញ្ចឹងណាដើម្បីទៅផ្ទះវិញជុំគ្នាហើយដល់ពេលអញ្ចឹងពេលហ្នឹងម៉ាក់ប៉ាគាត់ក៏ចាប់ផ្ដើមសួរគាត់ពីរឿងប្អូនគាត់អញ្ចឹងណាចុះបងប្អូនតាឃើញបងមិនសួរប្អូនហើយដល់ពេលអញ្ចឹងគូគូគាត់ក៏និយាយគាត់ថាគាត់អត់ដឹងដែរគាត់ថាវានៅរំលេងឡើយទេវាអត់ចាញ់មកវិញទេវាអញ្ចឹងហ៎ហើយដល់ពេលហើយបានម៉ាក់ប៉ាគាត់ហ្នឹងបើនិយាយទៅរៀងភ័យដែរព្រោះដោយសារតើពេលហ្នឹងបើសិនជីនិយាយទៅគាត់ថាចំណាយពេលនៅក្នុងកម្មវិធីជប់ជុំជប់លៀងនៅសាលាហ្នឹងយូរដែរអញ្ចឹងណាដល់អញ្ចឹងម៉ាក់ប៉ារបស់គាត់ភ័យខ្លាចបាត់កូនហ្នឹងហើយហើយដល់អញ្ចឹងក៏នឹងដើររកបងអូនរបស់គាត់ហ្នឹងពេញសាលាហ្នឹងអញ្ចឹងទៅទំមតរកឃើញទំមទៅអីហ្នឹងចាស់ចាស់ធម្មតាតើយើងលេងយូរម៉ោងខ្លាំងពេកហើយអត់មានឲ្យដំណឹងឲ្យអ្នកទេអីអញ្ចឹងគឺគាត់តែងតែខឹងហើយអញ្ចឹងគឺអាចមានមាត់កតតាំងគ្នាទាំងទួចហើយមិនអត់ទេអាហ្នឹងវាជារឿងធម្មតាហើយគាត់ថាពេលហ្នឹងដោយសារតែមានអារឿងឈូឆរហ្នឹងអញ្ចឹងហើយបានគាត់អត់មានចាប់អារម្មណ៍ថាងនៅសាលារបស់គាត់ហ្នឹងមានរឿងអីកើតឡើងពីថ្ងៃទេអពីថ្ងៃពីល្ងាចទេគាត់ថាដោយសារតែនៅក្នុងផ្ទះគាត់ហ្នឹងចូលធម្មតាយើងនិយាយភាសាសាមញ្ញហ្មងឆ្លោះគ្នាក្នុងផ្ទះតិចតួចដោយសារតែរឿងប្អូនគាត់ហ្នឹងទៅលេងអីចាស់ចោះអញ្ចឹងណាហ្នឹងហើយហើយម៉ាក់ប៉ាគាត់ខឹងនិយាយទៅហ្នឹងហើយគាត់ខឹងគាត់បារម្ភព្រោះដោយសារតែគាត់រកប្អូនរបស់គាត់អត់ងាយឃើញអញ្ចឹងណាហើយលេងយូរពេកដល់អញ្ចឹងដល់ពេលគាត់ថាពេលហ្នឹងមានរឿងនិយាយថាមាត់កក្នុងផ្ទះអញ្ចឹងទៅគាត់អត់បានចាប់អារម្មណ៍ទេរហូតដល់ថ្ងៃបន្ទាប់មកបានគាត់ដឹងថាគេផ្អើលរឿងមានខ្មោចចូលនៅសាលាគាត់គាត់ថាពេលហ្នឹងតំបន់នៅក្នុងសាលាហ្នឹងគេមានរបៀបកន្លែងដែលស្ងាត់ស្ងាត់អីចឹងគាត់ថានៅម្ដុំកន្លែងអត់សូវមានមនុស្សដែលគេអង្គុយស្ងាត់ស្ងាត់តែគេហ្នឹងគាត់ថាម្ដុំហ្នឹងអាពេលថ្ងៃដែលមានកម្មវិធីជប់ជុំហ្នឹងកាត់ឡើងហ្នឹងមានខ្មោចចូលខ្មោចចូលហ្នឹងមិនមែនចូលធម្មតាទេចូលដល់ថ្នាក់ត្រូវហៅគ្រូមកអត់ធូបសូត្រមន្តដេញបដិញ្ញចាញ់ឡើងដល់ថ្នាក់ហ្នឹងហ្មងហើយគាត់ថាគាត់អត់ដឹងទេដោយសារតើរឿងអ្នកផ្ទះគាត់ហ្នឹងអញ្ចឹងគាត់មានចាប់អារម្មណ៍ហើយប៉ុន្តែតាក៏ប៉ុណ្ណឹងសាលាហ្នឹងអាពេលល្ងាចថ្ងៃហ្នឹងគឺគេផ្អើលខ្មោចចូលហ្នឹងឯងដែលរឿងមួយហ្នឹងក្រោយមកក្រោយតែរឿងហ្នឹងកាត់ឡើងក៏អត់មានពីណាគេរំលឹកញ័យថាកាលហ្នឹងកម្មវិធីសាលាហ្នឹងមានរឿងអីដូចគ្នាដូចអាពេលដែលគាត់និយាយថាមានជាងមួយត្រាក់ដុំថ្មត្រូវឲ្យស្លាប់អញ្ចឹងគឺគេអត់យករឿងហ្នឹងខ្ញុំនិយាយដូចគ្នាទៅគឺរឿងហ្នឹងកាត់ឡើងហើយគឺស្ងាត់ទៅវិញអញ្ចឹងហ្មង
ឬមួយទៀតហ្នឹងគឺគាត់ជប់នៅសាលាអង់គ្លេសមួយកន្លែងដែលគាត់បាននិយាយថាចាក់ថាសាលាហ្នឹងគឺមាន5ជាន់ទាំងអស់ហើយគាត់បាននិយាយថានៅជាន់ទី2ហើយនិងជាន់ទី5គឺជាជាន់ដែលគេតែងតែនិយាយថាមានខ្មោចលងប៉ុន្តែដោយលើកមុនអញ្ចឹងគឺគាត់អាចដាក់ជួបទេអញ្ចឹងគាត់ក៏អត់ហ៊ាននិយាយដែរគ្រាន់តែថាអាសាលឺគេនិយាយអញ្ចឹងគាត់ថាមានពេលមួយហ្នឹងសាលាហ្នឹងគឺគេចាប់ផ្ដើមប្រកាសថាអូគេមានកម្មវិធី Halloween អឺបើនិយាយទៅយើងចិត្តដល់ដែរតាខែ10ហើយឥឡូវយើងចុងខែ8ហ្នឹងធ្វើបើកផ្លែនដល់ Halloween ដែរតែគាត់និយាយថាចិត្តថាពេលហ្នឹងសាលាហ្នឹងគឺគេប្រកាសថាគេនឹងធ្វើកម្មវិធី Halloween ដើម្បីឲ្យសោះសោះក្នុងនេះលេងអីចឹងណាព្រោះធម្មតាសាលាអង់គ្លេសហើយសាលាអង់គ្លេសគឺតែងតែមានបញ្ចូលរួមជាមួយនឹងកម្មវិធីបែបរៀងសុខក្រៅសុខក្រៅខ្លះខ្លះដើម្បីឲ្យសោះគាត់ស្វែងយល់ដឹងពី culture របស់គេអញ្ចឹងណាប្រពៃណីរបស់គេខ្លះខ្លះអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺគេមានប្រកាសជា Halloween នឹងមកអញ្ចឹងទៅគេគាត់ថាពេលហ្នឹងដោយសារតែគាត់នៅក្មេងដែរហើយរៀងជ្រើមដែរមិននិយាយទៅតែខ្ញុំក៏អញ្ចឹងដែរអញ្ចឹងធម្មតាតែមានកម្មវិធីអីចឹងចឹងកាត់ឡើងគឺយើងរៀងប្រញាប់ដេកពួនអញ្ចឹងណាហ្នឹងហើយស្រួលឡើងស្រួលស្អែកឡើងពេលដែលយើងងើបគឺយើងរៀងស្រួលចាំខ្លួនស្រួលអីដើម្បីទៅលេងនៅសាលាអញ្ចឹងទៅគាត់ថាពេលហ្នឹងគឺគាត់ទៅសាលាហ្នឹងគឺគាត់ទៅដល់មុនគេទៀតហើយពេលហ្នឹងដោយសារតែគាត់រៀននឹងដល់ level រៀងខ្ពស់ដែរគាត់រៀនជាន់ទី4ហើយគាត់ថាពេលហ្នឹងពេលដែលគាត់ទៅដល់ហ្នឹងរបៀបថាទៅដល់អត់តមានពីណាគេទៅអញ្ចឹងណាអត់តមានពីណាគេទៅដល់គាត់ទៅដល់លឿនជាងគេហ៎អញ្ចឹងគាត់ក៏ទៅឈរនៅកន្លែងវេរ៉ង់ដាហើយគាត់បានទទួលស្គាល់ដែរថាតាកាពិតគាត់ខ្លាចខ្ពស់ហ៎ប៉ុន្តែពេលហ្នឹងក៏មិនដឹងថាថៃដែរតនេយ៉ាងបានគាត់ទៅឈរនៅវេរ៉ង់ដាអញ្ចឹងហើយងាកមើលទៅដំបូលផ្ទះអ្នកជិតខាងអញ្ចឹងណាគាត់ថាពេលហ្នឹងគាត់មើលឆ្វេងមើលស្ដាំប្រតូក៏ឃើញមានពូសន្សកមួយនិយាយថាមើលដល់ពេលគាត់ងាកទៅខាងក្នុងអាកន្លែងខាងក្នុងអាគារហ្នឹងវិញអញ្ចឹងណាឃើញមានពូសន្សកមួយនៅរៀងចិត្តគាត់ដែរអញ្ចឹងណាតែអ្វីដែលគាត់ឆ្ងល់ពូហ្នឹងមកដល់នឹងតាំងពីពេលណាពូដោយសារតែគាត់ពេលដែលគាត់ឡើងមកដល់ហើយមកឈរនៅកន្លែងវារ៉ាងណាហ្នឹងវាអត់មានពីណាគេនៅនឹងទេហើយពូហ្នឹងមកដល់នឹងពីអង្ការពូបើសិនជាមកគួរទៅលឺសម្រាប់យើងហើយគាត់អត់ហ៊ាននិយាយជាមួយពេលហ្នឹងគាត់អត់ដឹងថាគាត់មិនដែរអញ្ចឹងណាគាត់នឹកឃើញនិយាយជាមួយអត់ហ៊ាននិយាយតែទាំងតែតាមការប៉ិតភិកច្រើន Google គាត់បាននិយាយណាថាតាមការប៉ិតគាត់ជាមនុស្សដែលរស់រាយពីណាក៏ស្គាល់ពីណាក៏រាប់បើនិយាយទៅដូចស្រីទួយយើងហ៎ប៉ាវនិយាយទៅស្រីអញ្ចឹងអឺវាថាឃើញពីណាឃើញក៏រាប់ញៀតជាមួយណារបៀបអញ្ចឹងណាតែគាត់ថាពេលហ្នឹងគាត់អត់នឹកឃើញនិយាយរកមួយពូសន្សុកហ្នឹងឯងហើយគាត់ក៏ងាកមុខមកវិញដល់ពេលគាត់ងាកមុខមកវិញមើងងាកមួយឆ្វេងមួយស្ដាំគ្រាតាមវារ៉ង់ដាហ្នឹងមកសតូគាត់នឹកឃើញងាកទៅក្នុងវិញអញ្ចឹងណាបាត់ពូហ្នឹងអត់លឺសូរសម្រាប់ជើងដូចគ្នាហើយបាត់ទៅហ្មងតាក៏ប៉ិតអ្នកទាំងអស់គ្នាបើសិនគិតឲ្យមែនតើណានៅក្នុងអគារសាលារៀនណានៅជាន់ទី4ហ្នឹងហើយនៅក្នុងអគារសាលារៀននៅក្នុងអាមួយជាន់មួយដែលយើងមានតែយើងស្ងាត់ជ្រាបបើសិនជាមានមនុស្សដើរឬសោឬសោសម្រាប់ជើងច្បាស់ណាមិនមែនអត់ទេណាខ្ញុំជឿសាក់ទៅលុណៃទៅក្នុងអគារមួយស្ងាត់មួយជាន់មានតែឯងហើយដល់ហើយមានអ្នកផ្សេងមួយទៅដើរមកអញ្ចឹងឮអត់មានអត់ឮសម្រាប់ជើងទេដើរជើងទៅទេក៏ដល់ក៏យើងឮដែរតែគាត់ថានេះគឺអត់ឮហ្មងពេលមកហើយនឹងពេលទៅវិញបាត់ហ្នឹងគឺអត់មានឮសូរសម្លេងពូហ្នឹងទេហើយគាត់ក៏អត់មាត់ទេណាអត់មាត់ទេមកសតូពេលបន្ទាប់ពីកម្មវិធីនឹងចប់គាត់ក៏នឹកឃើញទៅនិយាយគ្នាជាមួយនឹងគ្រូរបស់គាត់ដល់ពេលនិយាយគ្នាចុះឡើងឡើងបានគេសន្មតថាជួនកាលអញមកពីចិនរៀងសាលាអីអញ្ចឹងណាព្រោះបើតាមគូគូនិយាយគ្រូរបស់គាត់នឹងធ្លាប់របៀបជួបរបៀបអញ្ចឹងណែរបៀបដូចឡងអញ្ចឹងណែអញ្ចឹងណាគាត់ថាពេលកំពុងបរៀនអាទ្វារសាលាគេនឹងគេមានអាប្រឡោះកញ្ចក់មួយដើម្បីយើងអើតមើលចូលក្នុងចិនក្រៅគាត់ថាគ្រូនឹងគាត់និយាយថាគាត់ប្រៀនឃើញមានគេអើតមើលមកតាមអាប្រឡោះទ្វារហ្នឹងតែតាក៏ប្រាប់អត់មានពីណាគេនៅខាងក្រៅហ្នឹងឯងបែបចឹងហើយរឿងមួយទៀតដែលគាត់ចែកម្លែកណែរឿងមួយនេះគឺនៅមណ្ឌលគិរីគាត់ថាដំបងឡើយហ្នឹងគឺពូរបស់គាត់ហ្នឹងមិននិយាយទៅគាត់អ្នកអកិតាចដល់អញ្ចឹងពេលហ្នឹងគឺគាត់ត្រូវទៅចោះធ្វើការឲ្យគេបើតាមគូនិយាយគឺដូចជារីសតមកកន្លែងហើយគាត់និយាយថាទៅនឹងទៅចុះធម្មតាការងារឯកតិចមានអីក្រៅគូប្លង់អីគេរៀបចំប្លង់អីគេអញ្ចឹងណាគាត់ថាពេលហ្នឹងដោយសារតពូគាត់នឹងត្រូវទៅហើយអញ្ចឹងគាត់នឹកឃើញថាបើយើងជ្រុលទៅដល់ឆ្ងាយមណ្ឌលគិរីមិនចិត្តណាបើយើងជ្រុលទៅដល់អញ្ចឹងហើយយើងនាំអ្នកទេអីទៅដើរលេងដែរអញ្ចឹងណាឆ្លៀតធ្វើការផងដើរលេងផងអាហ្នឹងខ្ញុំធ្លាប់ធ្វើដែររបៀបអញ្ចឹងយើងចំណាញ់ព្រួយមួយបាញ់សត្វពីរហើយពូគាត់នឹងធ្វើអញ្ចឹងនាំ
nom mạ dây bỏ ở gỗ gỗ nong gỗ gỗ làm ấy tới chẳng hạn là gỗ qua tha có chẳng tới squal mình đổi cái gì đài đỏ là pe tới có tha pe tới nó mình đổ bốn lao cứ kê nó cái lại mà cái lại nó đài bơi chỉ tới thay đài tay con vậy tha có ở trái nơi biểu được thập thập ấy mà chứ biểu được tha có tha có một bạn nơi cái lại nâng chẳng hạn á có đồ đỏ pe đố có tha đồ tới mà cái lại tiệt đồ mà cái lại tiệt nâng là biểu băng cái lỗ đỏ pe có tờ kê chỉ là biểu băng cái lỗ nó có tha pe để bạc thuyền tới quát ở vậy đó thôi có chạm vào món á cứ hụp cái nụ hụp cái nụ ở hụp mình được hiểu món đó là phải mình hụp cái nụ mình được đăng đai nâng được cái gì được cái gì tạo đơn thảo tay tạo mùi ở đây nè ở đằng này Google còn vậy có tha p để ba khi cho tôi liếm nước ấy để thôi có chạm món cứ cái nụ mùi nừng để thôi có mẹ làm nè được rồi sao mà ra là hai tới co ăn mót dương châu sẵn là tam thằng mà đà hai nó không nó mình bật tục tắt bên khe kênh thằng bà đa chẳng tới có tha bê đại quạt kê nâng quạt nâng tha bê mau bị ấy đa đà chứ một là hai thợ ấy quạt bê đại quạt kê nhé có chắc tầm mình làm tham bên kê hổm nó trong trường phây đá bộ đề xa tạp bật tục nâng vì thợ ấy quạt chọa cho bọn hụt cái nú nâng hàm mặt to ngày đỏ bê bê đại quạt kê đạc luôn kê nâng mình kê hổm có thay thôi có mẹ làm chắc bác mong tham bên kê hổm nó trong trường tại nó còn là miền ở rám ấy na a toàn ấy được à sai lang có thử chân đầu bên có thử chân nâng bên nâng có chân đang hao ấy tại đã sai tại con đã khơi nha con lệ vàn con lệ vàn con mình hột châu mà vinh đầu bên con hột châu mà vinh con mau tại anh thì con hột châu mà vinh nâng con có bác thuyền tụm nâng châu tới đầu bên thò vàn bác quạt chẳng hết mình tái quạt vậy tha p để châu tới vinh nâng cứ ở rám bác quạt nơi từ đài miền ở rám tham miền kê cho hổm nơi cái lạnh từ đài nâng mổ mình tái lực ní mền còn là thời con miền ở rám tham kê cho rom tí lư so sầm lạnh cái lạnh căng yộc mổ sầm lạnh căng căng đôi cứng con cao dương à lư so chắc hai cái là ta cá bắt nâng băng cái lỗ á hai bên này cái này chất năng ấy nè bộ phụ quát hơi chất hai năng hai ní quát hột mau bên này ai nhá mà cho đông tên năng hai giờ vậy để quát à sợi này quát lư nó cứ về về xăm cho mùi nữa hộp hiệp để quát thay quát mè rắm thay kê hòm nó nâng ngon á ừ sợi lấy nó ngay nó à rắm để quát mơ khơi thay mình kê hòm nó cứ về đi cho khnê đi tầm mùi nhường hai ở tập bên năng này quát thay pê dục à dục môn ngay để quát hở chân dùng ngày một ngày để quạt hở chân nó có tháp bù bọc quạt về nó bù bọc quạt bạc lan chân cho nhau ai đang căng khèm này ai nhớ nó chụp mũi liều đuôi tham mũi có đông căng nghe chân tờ mình ta về nó cứ cù cù quạt nhảy tham mền đã te hay đang chụp mũi gì về nó bù bọc quạt nó chỉ tật ai chân tờ nhà ai hái về để quạt thoi lan màu quấn có tháp khơi bên kia giải lan nói quạt mưa tạm của chợ mưa ấy á à giải hái mà sát quạt nó khơi bạc ở chợ nào bay hót lôi ấy kê liệu đứa cho cái chuôi dương ở giải dương thôi mà đã dương mình bạc ở chợ lan nào bay hót thịt ấy kê ôi mày mình được ta à bây giờ giải lan à bây giờ giải lan mưa không được cả chợ à cả chợ hàng lớn nhỉ cả chợ xoay xa mấy cứ khơi miên kê cho giải là mà sạt đỏ bây giờ giải hai bạc ở chợ hót lôi lên khơi mình được ăn ngồi chung với những con mình khơi mình được để như tức bắt món á vậy tới nó không vẽ nấy cứ dương mình hưởng phần năng ai đại cù quạt ban trai mình lấy lượng đi cứ dương vậy hưởng bóc quạt để có ban trai mình lấy à hà lý mỏng đó chào mỏ nó nâng ngày ô cô nó cù mình tên được có ban trai mình lấy sẽ hưởng mà đó phê bỏ dưỡng rồi mày ắt trái nhà dài la rồi pin kia tổ ai lấy kê ắt khơi mình được xăm nó có ok ô cô đã từng có click play subscribe YouTube channel bao nhiêu của đồ chiều follow Facebook page Instagram và nâng TikTok chụp cái này về cày bye bye. Chụp cái này là vẽ khỏi. Complete. Subscribe YouTube. Anh nhớ được mình vô nhỉ?